សួស្តីបងប្អូនទាំងអស់គ្នានៅក្នុង YouTube និងបងប្អូនដែលកំពុងរស់នៅក្នុងប្រទេសកូរ៉េទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានចំណេះដឹងមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងនឹងកាតចរាចរណ៍នេះកាតទាំងអស់នេះបងប្អូនអាចស្គាល់ហើយបងប្អូនដែលរស់នៅក្នុងប្រទេសកូរ៉េកាតនេះគឺជាកាតសម្រាប់ជិះឡានក្រុងនិងជិះរថភ្លើងហើយកាតទាំងអស់នេះបងប្អូនអាចធ្វើការទិញបាននៅតាមម៉ាតឬក៏តាមកន្លែងនានាដែលមានលក់កាតចរាចរណ៍ហ្នឹងហើយចំពោះកាតនេះដែរកាតនេះដែរប្រហែលជាតម្លៃវា2500វ៉ុនហើយចំពោះកាតនេះគឺជាកាតរបស់ធនាគារកាតរបស់ធនាគារខ្លះគឺអាចជិះជាមួយឡានក្រុងបានបងប្អូនត្រូវចំណាំឲ្យតែមានផ្លាកនេះអសរ T នេះគឺ T-money នេះ T-money នេះគឺបងប្អូនអាចនឹងចូលលុយដើម្បីជិះឡានក្រុងឬក៏ជិះរថភ្លើងបានហើយហើយថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបឆែកលុយដែលមាននៅក្នុងកាតហ្នឹងបងប្អូនមួយចំនួននៅពេលដែលយើងជិះឡានក្រុងហ្នឹងយើងមិនបានចាប់អារម្មណ៍ទេថានៅក្នុងកាតរបស់យើងហ្នឹងវានៅសល់លុយឬក៏ទឹកប្រាក់ប្រមាណអីប្រមាណដែរក៏ប៉ុន្តែចំពោះកម្មវិធីទាំងអស់ហ្នឹងគឺធ្លាប់មានគេបង្ហាញម្ដងហើយតែថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹង F3 ដែលអាចធ្វើការឆែកលុយបានជាមួយនឹងការទាំងអស់ហ្នឹងហើយ app ទាំង3ហ្នឹងបងប្អូនអាចធ្វើការ download បានពីក្នុង Play Store ឬក៏ App Store បានហើយចំពោះកម្មវិធីទាំង3ហ្នឹងបងប្អូនអាចធ្វើការ download ប្រើមួយណាក៏បានដែរស្រាប់តែបងប្អូនចង់ប្រើហើយចំពោះកម្មវិធីទាំង3ហ្នឹងគឺមានឈ្មោះថា SoTMoney Card ហើយជាមួយនឹង T-Balance Check ហើយជាមួយនឹងT-Money ហើយបងប្អូនចូលទៅកាន់ Play Store ឬក៏ App Store មកបងប្អូនធ្វើការ download វាតាមនឹងមកហើយចំពោះឈ្មោះវាគឺមាននឹងស្រាប់គឺ T-Balance Check ហើយជាមួយនឹង T-Money ហើយ So T-Money Card ដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់វីដេអូរបស់យើងទាំងអស់គ្នាដើម្បីធ្វើការឆែកជាមួយនឹងថានៅក្នុងការរបស់យើងនឹងមានសល់ទឹកប្រាក់ប្រមាណអីប្រមាណអញ្ចឹងណាអើយដើម្បីចូលទៅកម្មវិធីទាំងអស់ហ្នឹងបងប្អូនត្រូវទាញវាទូរស័ព្ទមកក្រោមសិនបងប្អូននេះឃើញពាក្យ NFC ហ្នឹងពីដំបូងឡើយគឺវាបិទអញ្ចេះនៅពេលដែលយើងចូលទៅកាន់កម្មវិធីណាមួយឥឡូវខ្ញុំសាកមួយមកកម្មវិធីបងប្អូនមើលឥឡូវជាមួយនឹងកម្មវិធីនេះដើម្បីយើងអាចឆែកបានយើងត្រូវទាញវាចុះមកក្រោមមកបងប្អូនចុចពាក្យនេះ NFC ចុចវាទៅវាចេញដាក់ថា Standard Mode នេះ Standard Mode នេះហើយបងប្អូនអាចធ្វើការឆែកវាបានហើយនេះគឺ001ឥឡូវខ្ញុំឆែកកាតនេះឲ្យមើលយើងដាក់កាតវាពីក្រុមទូរស័ព្ទមកអូខេនេះវាចេញហើយគឺ1000នៅសល់លុយ1100វ៉ុនហើយឥឡូវនេះខ្ញុំឆែកកាតនេះបន្តទៀតថាកាតនេះវានៅសល់លុយប្រមាណអានេះនៅសល់1550ហើយចំពោះកាតនេះវិញនៅសល់6900អូខេចំពោះកាតទាំង3ហ្នឹងគឺយើងអាចឆែកបានទាំងអស់ឥឡូវនេះយើងទៅកាន់កម្មវិធីមួយទៀតអាមិញយើងឆែកជាមួយនឹង So T-Money Card ឥឡូវយើងទៅឆែកជាមួយនឹងកម្មវិធី T-Balance Check ទាំងអស់គ្នានៅពេលដែលវាចូលគឺវាចេញទម្រង់បែបនេះបើសិនតែយើងមិនទាន់បើក NFC គឺវាទាមទារយើងបើកក៏ប៉ុន្តែមិញនឹងយើងបើកហើយឥឡូវយើងទៅដាក់ទូរស័ព្ទពីលើកាតមកអូខេនេះវាចេញហើយគឺ1150ឥឡូវយើងដាក់កាតមួយទៀតអូខេ1550កាតនេះមួយទៀតអូខេ6900
ឥឡូវនេះគឺយើងបានឆែកជាមួយទាំងកម្មវិធីទី2ហើយឥឡូវយើងចូលទៅកាន់កម្មវិធីទី3កម្មវិធីទី3ហ្នឹងគឺកម្មវិធីមានឈ្មោះថា T Imani Khatu គឺ T Mani ហ្នឹងឥឡូវយើងចូលទៅកាន់វាមកចូលទៅកាន់វាមកហើយបងប្អូនធ្វើការបើក NFC មកតែឥឡូវយើងបើកហើយយើងមិនអាចបើកទៀតទេយើងចូលទៅដាក់មកដាក់ពីលើកាតមកអូខេនេះកាតមួយទៀតអូខេនេះអូខេនេះគឺវាចេញបែបនេះហើយចំពោះកម្មវិធីទាំងអស់ហ្នឹងគឺវាមានមុខងារវាផ្សេងផ្សេងបន្តទៀតក៏ប៉ុន្តែខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេហើយជាចុងក្រោយខ្ញុំក៏គ្មានអីដែរគឺមានតែប៉ុណ្្នឹងដែរសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាជាមួយនឹងវីដេអូនេះហើយបើសិនជាមានចំណេះដឹងអីថ្មីថ្មីបន្ថែមទៀតខ្ញុំនឹងធ្វើការចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាជាបន្តទៀតហើយចំពោះវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណបាទសូមជម្រាបលា